រដ្ឋាភិបាលត្រូវគិតគូរអំពីប្រាក់ឈ្នួលសម្រាប់កម្មករនៅក្នុងវិស័យសេវាកម្សាន្តនឹងផងដែរព្រោះយើងមើលឃើញថាបញ្ហាប្រាក់ឈ្នួលវាគឺជាប្រធានបទដ៏ក្តៅគគុកនិងចម្បងសម្រាប់កម្មករនៅក្នុងវិស័យនឹងដែរព្រោះតែបញ្ហាប្រាក់ឈ្នួលរបស់ពួកគាត់នឹងពុំទាន់អាចធានានៅការរស់នៅរបស់គាត់ឲ្យសមរម្យបានទេដែលធ្វើឲ្យគាត់មួយចំនួនត្រូវបខំចិត្តនៅក្នុងការញ៉ាំស្រាបៀរដើម្បីទទួលបានប្រាក់លុយធីពីអតិថិជនរបស់ពួកគាត់ឯនឹងជាដើម